好吗？五味博杂的，干的。Ất nơi này. Này.
ង់ញ៉ាំតែនៅស្ទើរអត់ញ៉ាំបានទីមកតកៅគេមកអត់មើលជន់វាអីខ្លាចណែមកពួនហើយបាត់ហើយហត់បាត់ហើយតែកៅមើលទៅតកៅច្រើនណា